អំពីកូនចៅប្រុសស្រីទាំងអស់ដែលបានធ្វើនៅក្នុងពេលឱកាសនេះហើយទិព្វៈប្រាប់ញាតិញោមថាអតិថិជនហ្នឹងវាកម្រក្រក្រៃដែលពពួរអាចធ្វើបាននិងយល់តែខ្ញុំកណាអាត្មាភាពនឹងបញ្ជាក់មួយមួយឲ្យញាតិញោមទាំងអស់គ្នាបានស្ដាប់ពីព្រោះអត្តន័យនៅក្នុងព្រះអតិថិជនគឺព្រះសម្ពុទ្ធជាម្ចាស់ព្រះអង្គបានសម្ដែងនៅក្នុងវសាទី7នៅឯឋានតាវតੰញាតិញោមណាព្រះអង្គនិមន្តយាងទៅតែ3ជំហានរបស់ព្រះអង្គទេញាតិញោមគឺ6លាន8សែនយោជពីឋានមនុស្សយើងទៅដល់ឋានតាវតੰណាអឺ6លាន8សែនយោជព្រះអង្គសម្ដែងបើគិតឋានមនុស្សបើគិតជាខែ3ខែបើគិតជាថ្ងៃ89ថ្ងៃបើគិតទៅនៅឋាននោះញាតិញោម3នាទី6វិនាទីហ្នឹងណា3នាទី6វិនាទីស្មើយើង3ខែវើណាស់ញាតិញោមវើណាស់ហើយអាសម្ដែងហ្នឹងมันជាពុស្ដាទេលើកយកតែគូលខ្លំខ្លំនៃសំខាន់ដែលយើងបានចងក្រងទុកហ្នឹងហើយទាំង7ទាំង2តាំងចិត្តស្ដាប់ញាតិញោមណាសត្វតាជីវនោះអត់ចេះស្ដាប់ទេតែតាំងចិត្តជាអារម្មណ៍ទៅស្ដាប់បានយល់ជាឧបនិស័យចុះតម្រាមយើងជាមនុស្សបើយើងបោះបង់ការព្យាយាមនឹងប្រហែលជាមួយម៉ោងប្រហែលជាខាតឲ្យញាតិញោមណាអញ្ចឹងតាំងចិត្តស្ដាប់ព្រះអភិធម៌ទាំងអស់អង្គទាំងអស់គ្នាសូមអនុមោទនាដល់កម្ពីទី1គឺកម្ពីធម្មសង្កណីប្រែថាកិរិយាពោរួមបញ្ចូលគ្នាជា4កណ្ដមានចតុបាទកណ្ដជាដើមក្នុងកម្ពីនេះមាន1300ធម្មខណ្ឌ22ភានវរៈ5500គន្ធៈ176000អក្ការៈបងសំដែងរយៈពេល12ថ្ងៃឋានមនុស្សស្មើនឹងទេវតាដែលបានសម្ដែងធម៌នោះ7កោតញាតិញោមណា7កោតអង្គអ្នកអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាសូមអនុមោទនាណាមោតសាវិគវតោអរហតោសម្មាសម្ពុទ្ធសណមោតសាវិគវតោអរហតោសម្មាI'm
មាឧបេកាសហកតាធម្មាទេសនេនបអាតាពីធម្មាភិវនិយបអាតាពីធម្មាណេវទេសនេនណភិវនិយបអាតាពីធម្មាទេសនេនមេតកាเยวนิยยปะหาตาปะเหตุกาธรรมเนวะจาสนะนะนะเยวนิยยปะหาตาปะเหตุกาธรรมเมอาจยะเกียมิโนธรรมเมอาปาจยะเกียมิโนธรรมเนเวยธรรมเมสัยกาธรรมเมอสัยกาธรรมเมเนวะสัยกาเนสัยกาธรรมเมปรันตาธรรมเมเมหากตาธรรมเมอัปมานังเมหากตารัมมนาธรรมเมอัปมานารัมมนาธรรมเมไอนาธรรมเมไมจิเมธรรมเมปนัยตาธรรมเมไมกตนัยตาเมียอเนยตาธรรมเมียเมียกิรัมมนาธรรมเมียเมียกะเอตุกาธรรมเมียเมียกิติปฏิโนธรรมเมียโอปานาธรรมเมียอนุปานาธรรมเมียโอปาเนเมียปัจจุบันนาธรรมเมียอดีตารัมมนาธรรมเมียอนาคตารัมมนาธรรมเมียปัจจุบันนารัมมนาธรรมเมียอิจตาธรรมเมียปัจจุบันเมียอิจตารัมมนาธรรมเมียปัจจุบันรัมมนาธรรมเมียอิจตปัจจุบันรัมมนาธรรมเมียสนิจสนะสามปะเดกิยาเมียสนิจสนะสามปะเดกิยาธรรมเมียอนิจสนะปะเดกิยาธรรมเมียเปียเวสติกรรมเมียติกาธรรมสังคณปะการณังนิยามะสัมมาทังสมอนุโมทนานังไงโยมบัญจบគម្ពីរទី1គឺធម្មសង្កណីគម្ពីរទី2គឺគម្ពីរវិភាំងប្រែថាកិរិយាដែលចែកនៅធម៌មួយកងមានខណ្ឌ5និងអាយតនៈទាំង12ក្នុងគម្ពីរនេះមាន6500ធម្មខណ្ឌ34ធានវរៈ8500គន្ធៈ272000អក្ការៈព្រះអង្គសំដែងរយៈពេល12ថ្ងៃដែរញាតិញោមណានឹងឲ្យទេវតាបានសម្ដែងធម៌ចំពោះតាំងពីសោតារហូតដល់អរហន្តហ្នឹងគឺចំនួន7កោតអង្គអ្នកយើងបញ្ចប់គម្ពីរទី1ជាឧបតិស័យបន្តិចឥឡូវចូលគម្ពីរទី2ញាតិញោមណាសូមជ្រះថ្លាអនុមោទនាតតេនន្តរាងវិភង្គបកករណង្នមេតានបញ្ចកានិយរោបាកានទវេតនិយកានទសញ្ញាកានទសង្ការកានទវេញានេកានទតតកតមរោបាកានទយ៉ាងកេជរោបាអតីតានាកតាបាយោបានងអាយកតាវេបាឡារិកាងវេឯណៃវេបណៃត
យាយបុរៈសន្តិកាវៈតតេកាយាងអភិសញ្ញោអត្វាអភិសញ្ញកបត្វាអាយំវេចតិរូបាខន្ធតានតកតមវេតនេខន្ធយកាយជាបណ្ណាអាយតាវិបតិវិអោឡារិកាវិសុភមាវិអៃណាវិបណ្ណៃតាវិយទុរៃសន្តិកាវិតតេកាយាងអភិសញ្ញោមិសេកបេតវេឯតនេខន្ធតាតកតមោសញ្ញាខន្ធយកាតិសញ្ញាអតីតនាកតាបច្ចុប្បន្នញាណាមិបតិវិហោឡារិកាវិសុភមាវិអៃណាវិបណ្ណៃតាវិយទុរៃសន្តិកាវិតតេកាចាងអភិសញ្ញោឯទ្វាអភិសង្កបេទ្វាអាយំវេចតិសញ្ញាតនេកតមោសញ្ញាតារខន្ធយេកេចិសង្ខារាអតីតនាកតាបច្ចុប្បន្នាហិយតាវិបតិវិអោឡាយេវិយយទុរៃសន្តិកាវិតតេកាចាងអភិសញ្ញោអេទ្វាអភិសញ្ញកបេទ្វាអាយំវេចតិសង្ខារៈខន្ធោតាកកតមវិញ្ញាណខន្ធោយានកេបច្ចុប្បន្នាអាយតាវិបតិវិអោឡារិកាវិសុភមាវិអៃណាំវិបណៃតាំងវិយានគរៃសន្តិកាវិតតេកាចាងអភិសញ្ញោវេមិសៃកបេតវេវេចតិវេញ្ញាណខន្ធោអាយង ខន្ធវិភង្គោតិអាថារសវិធេនវិផលតាំងវិភង្គៈប្រការណាំនិយមសម្មតាសុអនុមោទនីនៅបញ្ចប់គម្ពីរទី2គឺគម្ពីរវិភង្គញាតិញោមណាឥឡូវចូលគម្ពីរទី3គឺគម្ពីរធាតុកថាដែលញាតិញោមធ្លាប់តែចំណាំថាឲ្យដល់ប្រសំសោតលើតហូលេចហូកើតហ្នឹងណាហ្នឹងហើយឥឡូវដល់វគ្គលោកហូម្ដងចាំស្ដាប់មើលទៅហូចប់ប្រអប់ហ្នឹងហើយវគ្គហូហើយញាតិញោមហ្នឹងហើយគម្ពីរទី3គឺគម្ពីរធាតុកថាប្រែថាកិរិយាពូនៅធាតុជាបរមត្ថដែលសង្គ្រោះរួមរស់ចូលគ្នាបានខ្លះនិងមិនបានខ្លះអ្នកខ្លះក៏អាចសង្គ្រោះចូលបានញាតិញោមណាហ្នឹងហើយបរិស័យដល់អ្នកខ្លះមិនដល់ក្នុងគម្ពីរនេះមាន7000ធម្មខណ្ឌញាតិញោមណាគម្ពីរទី3ដឹងហើយ11ភានវរៈ2750គន្ធៈ88000អក្ខរៈដែរមួយអក្ខរៈមួយអក្សរញាតិញោមហ្នឹងហើយ88000អក្ខរៈហ្នឹងបានន័យថាអក្សរក៏ចំនួនប៉ុណ្ណឹងដែរព្រះអង្គសម្ដែងរយៈពេល6ថ្ងៃញាតិញោមបានសម្ដែងធម៌ជាន់ខ្ពស់ហ្នឹងក៏6កោអង្គអ្នកដែរអ្នកដែលមានឧបនិស្ស័យញាតិញោមសូមជ្រះថ្លាអនុមោទនាតតៈនន្តរាជាទុក្ខៈបករណង នាមេតាសង្ឃោអសង្ឃោសង្ឃេតនអសង្ឃេតានអសង្ឃេតនសង្ឃេតានសង្ឃេតនអស
យោកសម្បយោទនវបយោតាងវបយោទនសម្បយោតាងសម្បយោទនសម្បយោតាងវបយោទនវបយោតាងសង្កេតនសម្បយោតាងវបយោទនសម្បយោទនសង្កេតាងអសង្កេតាងអសង្កេតនសម្បយោតាងវបយោតាងវបយោទនសង្កេតាងអសង្កេតាងទេបញ្ចាខន្ធាយេតយោចាតារិសាចានិពាវេសតនិយានិបត្តិចសម្បបត្តោចាតារោសតិបាធានាចាតារោសម្មាបតិយានិចាតារោអតិបាធិយចាតារិយានិនិចតាសាសម្បិញយោបញ្ចិនិយានិបញ្ញាបលិយានិសន្តពោជាគៈអរិយោអតង្គិកោញាគោមាសអវេតនិសញ្ញាចេតនាចតាងអតិមោខាមនសិការោតៃសង្កោតៃសង្កោចិត្តអិវៈបយោកោសភិយកោវិសភិយកោសភិយបេតនមសង្កតតិយទុគតាយមេតិកានិយមេតិកាតិបញ្ចវិធេវតេនិយទុគតាប្រការណៃនិយមេសមតាសំអនុមោទនីនឹងឲ្យគម្ពីរទី3បានបញ្ចប់ញាតិញោមណាស់ហើយឥឡូវយើងចូលដល់គម្ពីរទី4រឿងណាស់ញាតិញោមនៅសល់តែ4គម្ពីរទីទីចប់ហើយគឺគម្ពីរទី4ពុគ្គលបញ្ញត្តិញាតិញោមប្រែថាកិរិយាតែងតាំងនៅបុគ្គលទាំងពួងសំដែងអំពីបញ្ញត្តិទាំង6យ៉ាងមានខណ្ឌបញ្ញត្តិជាដើមក្នុងគម្ពីរនេះមាន5600ធម្មខណ្ឌញាតិញោម11ភាណវរៈ2550គាត់ថា88000អក្ខរៈព្រះអង្គសំដែងនឹងរយៈពេល7ថ្ងៃខាងមុខដែរទេវតាដែលបានសម្ដែងធម៌ចំពោះគឺ6កោតអង្គអ្នកញាតិញោមណានឹងឲ្យតាំងចិត្តស្ដាប់ជាឧបនិស្ស័យទាំងអស់គ្នាសូមអនុមោទនាតតេណន្តរង្គុគលបញ្ញត្តបករណង្នាមេសាកន្តបញ្ញាតិអាយតនាបញ្ញាតិទិកបញ្ញាតិសច្ចបញ្ញាតិអន្តរិយបញ្ញាតិភពកលបញ្ញានិកតវតេកញ្ញាណង្កន្តបញ្ញាតិយវតាបញ្ចកន្តិរូបកន្តវេតនិកសញ្ញាកន្តសង្ខារកន្តវិញ្ញាណកន្តអេតវតាកន្តបញ្ញាតិកតវតាអាយតនាណៃអាយតនាបញ្ញាតិយវតាទុយតាសាយតនានិចាខ្វាយតនាងរូបាយតនាសោតាយតនាសាធិយតនាគិនិយតនាបន្ធិយតនាជីវាអាយតនារាសាលេងាយតនាវតាពិយតនាមនិយតនាកម្មយតនាអេតាវតាអាយតនានាអាយតនាបញ្ញាតិកតាវតាទិយតនាទិយតបញ្ញាតិយវតាអាការសតិយតិយោចាលមនិយតចាកវិញ្ញា
ចូលគម្ពីរទី5គឺគម្ពីរកថាវត្ថុប្រែថាហេតុ
នៃពាក្យពូលនៅប្រស្នាទាំងឡាយចំពោះបុរសស្ត្រីបុរសស្ត្រីហ្នឹងគាត់មានសំណួរ500ចម្លើយ500ហ្នឹងហើយតាក់ទងទៅនឹងកថាវត្ថុនឹងឯងក្នុងគម្ពីរនេះមាន7100ធម្មខណ្ឌ34ធានវរៈ8500គាត់ថានឹងមានចំនួន272000អក្សរព្រះអង្គសម្ដែងរយៈពេល12ថ្ងៃញាតិញោមណាអំពី12ថ្ងៃទេវតាដែលបានសម្ដែងធ្វើអចរពូ7កោតញាតិញោមណានឹងឲ្យ7កោតអង្គនេះច្រើនមែនទែនញាតិញោមអញ្ចឹងសូមតាំងចិត្តស្ដាប់អំពីកថាវត្ថុទាំងអស់គ្នាសូមអនុមោទនាតតនន្តរង្កថាវត្ថុបករណង្នាមេតាពកលបាលាបតិសាយិកាតបរមាទានិយមន្តាយោសាយិកាតបរមាតតតាសពកលោបលាបតិសាយិកាតបរមាទានិយមន្តរេវង្វតបេអាជាអ្នកឯណកអាកាយិកោកលោបលាបរមាទានិតនវតរេវតបេយោសាយិកាតបរមាទតតាសពកលោបលាបតិសាយិកាតបរមាទានិលោយវតបេយោសាយិកាតបរមាទតតាសពកលោបរមាទានិតយន្តតវតេសវតបេកោពកលោបលាបតិសាយិកាតបរមាទយោសាជិកាតោបរមាតោតតោសោពកលោបលាបតិសាជិកាតោបរមាតេនិយតិមាចាណោចេបនវតតបេយោសាជិកាតោបរមាតោតតោឡោបលាបតិសាជិកាតោបរមាតេនិយតិណោវតរេវតតបេយោសាជិកាតោបរមាតោតតោសោពកលោបលាបតិសាជិកាតបរមាទេនិតយន្តតវតេសវតាបេកោបកលោនិតយន្តតបរមាទេនិលោចវតាបេយោសាជិកាតបរមាទោតតោសោបកលោបលាបតិសាជិកាតបរមាទេនិតិមាចាអនុលោមនបញ្ចកាសកវាទិបញ្ញសោតសន្តានិបរិវេទិបញ្ញសោតសន្តានិតិសោតសាអាសានសមាធិអនេកវានវិបត្តង្កតាវត្ថុបករណង្នាមិសមតង្សូមអនុមោទនានឹងឲ្យចូលគម្ពីរទី6គឺគម្ពីរយមកៈញាតិញោមណាលើហើយធ្លាប់លើព្រះអង្គគ្រប់អង្គធ្លាប់សូត្រណាមូលលមូលលាមូលលមូលលាហ្នឹងមូលលេចមូលកើតហ្នឹងទាំងខ្ញុំកណាទាំងកណាគ្រប់ព្រះអង្គញាតិញោមដូចគ្នាហ្នឹងក៏ដូចតែពេលខ្លះបញ្ញាទួនខ្ចីញាតិញោមមូលលេចមូលកើតឬកន្លែងចប់មិនឃើញហ្នឹងហើយថ្ងៃហ្នឹងមូលញោមអាចារ្យស្ដាប់ជាមួយចប់ចប់ហ្នឹងហើយតាមូលម៉េចមូលម៉េចជួយប្រាប់ផងញាតិញោមណាគម្ពីរនេះប្រែថាខោជាគូមានយមកៈជាដើមក្នុងគម្ពីរនេះមាន5100ធម្មខណ្ឌ120ធានវរៈ30000គន្ធៈ960000អក្ខរៈព្រះអង្គសម្ដែងរយៈពេល18ថ្ងៃញាតិញោមណា18ថ្ងៃច្រើនដែរហើយអាត្មា3នាទីមើលមូលលេចមូលកើតដឹងអត់មិនដែរដឹងហើយទេវតាដែលបានសម្ដែងផ្កាយជាន់ខ្ពស់ហ្នឹងគឺ7កោតអង្គអ្នកញាតិញោមណាធម៌មួយហ្នឹងញ៉ឹងសូមជ្រះថ្លាអនុមោទនា
តតះនន្តរញ្ញមកបករណង្នាមេតាយេកេចិកុសលាទហាមាសាបេតេកុសលមូលាយេវៈបណកុសលមូលាសាបេតេទហាមាកុសលាយេកេចិកុសលាទហាមាសាបេតេកុសលមូលេនេកមូលាយេវៈបណកុសលមូលេនេកមូលាសាបេតេទហាមាកុសលាយេកេចិកុសលមូលេនេកមូលាទហាមាសាបេតេកុសលមូលេនេអញ្ញមញ្ញមូលាយេវៈបណកុសលមូលេនេអញ្ញមញ្ញមូលាសាបេតេធម្មាកុសលាយេកេចិកុសលាធម្មាសាបេតេកុសលមូលមូលាយេវៈបណកុសលមូលមូលាសាបេតេធម្មាកុសលាយេកេចិកុសលាធម្មាសាមេនេកុសលមូលេនេឯកមូលមូលាយេវៈបណកុសលមូលេនេឯកមូលមូលាសាបេតេធម្មាកុសលាយេកេចិកុសលមូលេនេឯកមូលមូលាធម្មាសាបេតេកុសលមូលេនេញ្ញមញ្ញមូលមូលាយេវៈបណកុសលមូលេនេអញ្ញមញ្ញមូលមូលាសាបេតេធម្មាកុសលាយេកេចិកុសលាធម្មាសាបេតេកុសលមូលកាយេវៈបណកុសលមូលកាសាបេតេធម្មាកុសលាយេកេកុសលាធម្មាសាបេតេកុសលមូលេនេឯកមូលកាយេវៈបណកុសលមូលេនេឯកមូលកាសាបេតេធម្មាកុសលាយេកេចិកុសលមូលេនេឯកមូលកាធម្មាសាបេតេកុសលមូលេនេអញ្ញមញ្ញមូលកាយេវៈបណកុសលមូលេនេអញ្ញមញ្ញមូលកាសាបេតេធម្មាកុសលាយេកេចិកុសលាធម្មាសាបេតេកុសលមូលមូលកាយេវៈបណកុសលមូលមូលកាសាបេតេធម្មាកុសលាយេកេចិកុសលាធម្មាសាបេតេកុសលមូលេនេឯកមូលមូលកាយេវៈបណកុសលមូលេនេឯកមូលមូលកាសាបេតេធម្មាកុសលាយេកេចិកុសលមូលេនេឯកមូលមូលកាធម្មាសាបេតេកុសលមូលេនេអញ្ញមញ្ញមូលមូលកាយេវៈបណកុសលមូលេនេអញ្ញមូលមូលកាសាបេតេធម្មាកុសលាតិមូលังហេតុនិទានណាញ់ចសាមភវបកវេជាយាសមុទេយនចាតិមូលយមកាតិទាសយមកាបនិមានតិតាញ់យមកាបករណាញ់នេមសមតាសុំអនុមោទនីនឹងឲ្យចូលគម្ពីរទី7ញាតិញោមណាចប់ហើយនឹងឲ្យគម្ពីរទី7គឺគម្ពីរមហាបឋានក្នុងគម្ពីរនេះប្រែថាហេតុជាកតេជាទីអាស្រ័យនៃធម៌ទាំងពួងមានហេតុបច្ច័យជាដើមក្នុងគម្ពីរនេះមាន9400ធម្មខណ្ឌ182ទានវរៈ45500គន្ធៈ
មានចំនួន 1,956,000 អក្ការៈព្រះអង្គសំដែងរយៈពេល23ថ្ងៃទេវតាចុងក្រោយប្រមូលឲ្យញាតិញោមណា40កោដហ្នឹងហើយ6មេមុនបានតែ40កោដទេហើយមួយមេនេះស្មើគេ6មេញាតិញោមហ្នឹងហើយទេវតាចុងក្រោយប្រមូលទៅទាំងអស់ញាតិញោមបានសម្រេចលើកលែងតែមេតាមួយឯងមេតាអត់បានអីគេញាតិញោមអាឡ័យទៅឆ្លាញ់កោដកោដបៃតិកបាមកជាកូនអញជាព្រះពុទ្ធកូនអញល្អណាស់កូនអញស្អាតណាស់កូនអញគ្មានណាដូចអង្គុយតតសើអញ្ចឹងញាតិញោមអង្គុយតតសើកូនអត់មានបានស្ដាប់អីទេទាល់តែព្រះអង្គសំដែងចប់ហើយលើកយកនៅធម៌ផ្សេងផ្សេងតែតកតងទៅនឹងសង្ខារការបែកធ្លាយទៅវិញហ្នឹងហើយឥឡូវយើងស្ដាប់ពុទ្ធទី7ញាតិញោមណាជាឧបនិស្ស័យតាំងចិត្តស្ដាប់ដោយគោរពទាំងអស់គ្នាសូមអនុមោទនាតតេនង្គរង មហាបាទាន បករណង នាមេតង ហេតុបាជយោ អរមណបាជយោ អតិបតាបាជយោ អនន្តរបាជយោ សមន្តរបាជយោ សហយតាយ ញ្ញមេញាបាជយោ នេសយាបាជយោ ឧបនិស្សយាបាជយោ ពុរាជាតាបាជយោ ឡេជាតាបាជយោបេជយោកម្មបេជយោវិបេកបេជយោអារបេជយោឥន្ទ្រិយបេជយោធានណបេជយោមគ្គបេជយោសម្បយោតបេជយោវបយោតបេជយោអត្ថបេជយោនាថបេជយោវិកតាតិកាញ្ញបាឋានវរង ទុកតមង ទុកតិកាញ្ញជីវទុកតុកាញ្ញតិកាតិកាញ្ញជីវទុកតុកាញ្ញចអនុលោមមនិយាសុកាមិរាតិកាញ្ញបាឋានវរង ទុកតមង ទុកតិកាញ្ញជីវទុកតុកាញ្ញតិកាតិកាញ្ញជីវទុកតុកាញ្ញចបាយចនិយមនិញ្ញទុកាមិរាតិកាញ្ញបាឋានវរង ទុកតមង ទុកតិកាញ្ញជីវទុកតុកាញ្ញតិកាតិកាញ្ញេវតុកាតុកាញ្ញចៈបាយនិយាមនិយាសុកាមិរាតិកាញ្ញបាទានវរង ទុកតមង ទុកតុកាញ្ញេវតុកាតុកាញ្ញតិកាតិកាញ្ញេវតុកាតុកាញ្ញចៈបាយនិយាមមនិយាសុកាមិរាតិចតុវេសតាបាទាវសេនាយាសមន្តាបាទានបករណវណនិណអេតាសូមអនុមោទនាអនុមោទនាការប្រកាសសំដែងព្រះអភិធម្មទាំង7គម្ពីរសូមអនុមោទនាយតិហេណេកតោឋានេកាយតេចរតេនវិបាញ្ញាណាមួយទៅកាលក្នុងទេតតាទាគ្រោះកាយតេចរាមិនញ្ញទចរាចរៈត្រៃមេនាពញតេចេណតមហាឋានាកមញ្ញតោបសំអាយរយរំដាចាទេតតាទៀននោតៃតេជាកបានេយតិទេវពុរៃរាមេវិមានេរតនសោភិតេរណានេបរិជាវិមានគរេជ្រៃតាជាតមានលំអដោយរតនផ្សេងផ្សេងស្រាប់ហើយមេនាពញតេចេណបៃយោបៃយោបវតតេកសោមអាយរងរតេចម្រើនជាបៃយោពាក់ដៃតេជាមនី
វាងមហាទិយាអេសាយតិទាំងបញ្ញសម្បទាបញ្ញសម្បទាគឺគុណជាតិជាអេតោប្រាប់ដោយបណ្ណឯណាបញ្ញសម្បទានេះមានរត់តំក្រៃហើយតែប្រកែយ៉ាងនេះតាស្មាទេរៈបសោសន្ធិបានេតាកតបញ្ញតាគ្រោះអេតោបណ្ដាទាំងឡាយរំលែងតែតាតាមានបានធ្វើតើឲ្យសុខាវិបាកកោបញ្ញាណាបរបបបានចលៃរំលែងនាំមកនៅសេចក្តីសោកអតបាយោសម្បែកតែសេចក្តីប្រាថ្នារំលែងសម្រាយកាបាយវៃយោសានណែណាសម្បត្តិកាយុតេមយាទៀងក្នុងកាជាទីបពាទុពរមៃបាននៅព្រះនពៀនដល់ចាប់រអាយុពៀចនសហសេពុរណាំវរភោចនាញ់តតិយបេមានាណៃឯកបតបញ្ញលបេតមេនេសរៃបតាយេចញេអាកសាវកាបុពលគបបីឲ្យនៅវរភោចនដល់បេតាជាចនមួយព័ន្ធក៏មិនបានស្មានអង្គួយជន់មួយបាទតែគេបានឲ្យហើយដល់ព្រះសារីបុត្រនៅពួកអកសាវកតីក្រោយនេះដែលមានកូនប្រមាណមិនបានបាទអពរានុគិយវេណមេតាបេតាបំញ្ញរេព្រោះឯនោះបានជាមេតានឹងបៃតារំលែងរួចចាក់ទីដតោទៀតដោយអនុភាពនៃបាទដែលពេញក្នុងបាទព្រះឧទេវីមនុស្សាចំណាងកលានិអច្ចន្តិយព្រោះមានកលមតមាំងសេវនាជាពាលានាបានិតានាញ់ជាសេវនាពុជាជាពុជាយានាងឯតាមានកលមតមាបតិរោបតេសវាសោជពពេជកតបញ្ញតាអតសម្មាបណៃតិជាឯតាមានកលមតមាពាហុសាចេសិតាជាយាវាចាអេតាមានកលមតមានមេតាបេតោឧបាទានណពុទ្ធិរាសសង្កោអនាគុលាចកំមន្តាអេតាមានកលមតមានទៀនញ្ញតមចរិយាចញ្ញាតិកាមានិអេតាមានកលមតមានអរតិវរតិបាបានមជ្ឈបាណាចសញ្ញមោអបមាទោចតមេសុខេតាមានកលមតមានគិរវោចនិវាតាណាតេចកតេយុតេមេសុវណ្ណាងឯតាមមានកលមតមានខន្តិចសាវិជាសតាសមណាណាចត្យាសណាកលេនធម្មសាកាចាឯតាមមានកលមតមានតបោចព្រះមចរិយាចអរិយសាចានិជាសណាណាពានសាយតាមមេកលមតមានពតាសលោកតមមេចតាយាសនកាបតិអសោកំវិរិយាកេមានឯតាមមានកលមតតមាងឯតាទិសានិកាទ្វារសាព្យាធម្មបរាជិតាសាព្យាសោថាយតនេសែងមេកលមតមតេអនិច្ចាវតសង្ខារាឧបាទវយកាមិណោអបាចេតវានិរយឆន្ទតេសង្ឃោបសមោសុខោអតិរង្គវតិយង្កាយោបតវាងអតិសេអរមេកវេញ្ញានានិរតមកលកករាយ
តនេនគូបាឡោគិវុបាជិនតិកោចរង្គេវៃចរិយចមាចិចអាយុបាជិនតិបានណេណាធពុពោទាំងឡាយបួនប្រការគឺអាយុមួយផ្កសម្បល់កាយមួយមួយកម្លាំងចម្រើនអង្គការជាណៃតអ្នកដែលមានសេចក្តីអង្គការថ្វាយគុំដល់បរតនត្រ័យជាប្រកដៃនឹងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមាសតាមព្រះដែលចម្រើនដោយវៃគឺចាស់ប្រតិអាចារ្យអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនៃចូលបាននៅប្រយោជន៍បាននៅសេចក្តីសោកចូលចម្រើនក្នុងព្រះពុទ្ធសាសនាសព្វប្រតិញ្ញាទាំងឡាយគ្រប់គ្នាសូមផលនៃចន្ទាយជ្រះខ្លាក្នុងបរតនត្រ័យនោះបាននេះជួយជាផាសម្រាប់ជួយជាផាសម្រាប់ជួយជាផាសម្រាប់